ក្រុមការងារល្អមានចំណុចពិសេស7យ៉ាងនេះចំណុចទី1មានទិសដៅគោលដៅមនុស្សម្នាក់ហៅថាគោលដៅឯគោលដៅមនុស្សមួយក្រុមហៅថាទិសដៅគោលដៅត្រូវកំណត់ឲ្យធំហើយទិសដៅត្រូវកំណត់ឲ្យត្រូវគោលដៅធំពេកស្ដាប់ទៅហាក់បីដូចជាបងាយនឹងសម្រេចតែវាធ្វើឲ្យគ្រប់គ្នាមានធម៌ពុលទី2មានភាពបត់បែនឱកាសមិនមានច្រើនទេអនុវត្តការងារលឿនមានភាពបត់បែនខ្ពស់កែតម្រូវឆាប់រហ័សធ្វើឲ្យយើងអាចនាំមុខគេនៅលើទីផ្សាររៀនអង្កេតពីស្ថានភាពទីផ្សារចេះសម្លឹងមើលឱកាសនិងចាប់យកឲ្យបានឆាប់បំផុតទី3មានមហិច្ឆតាធំត្រូវតែជាមនុស្សមួយក្រុមដែលមានមហិច្ឆតាខ្ពស់ចង់បានច្រើនជាងនេះជានិច្ចប្រៀបដូចជាសត្វចចមួយហ្វូងដែលស្វែងរកចំណីនៅក្នុងព្រៃទី4មានភាពក្លាហានហ៊ានធ្វើអ្វីដែលខ្លួនជឿជាក់ថាអាចធ្វើបាននិងរួមគ្នារិះរកគ្រប់បទសុបាយដើម្បីធ្វើឲ្យវាជោគជ័យទី5រៀនសូត្រជាប់ជានិច្ចអភិវឌ្ឍខ្លួនជាប់ជានិច្ចមិនថាក្នុងកលៈទេសាបែបណាជួបបញ្ហាធំប៉ុណ្ណានោះទេក្រុមការងារល្អត្រូវមានស្មារតីអភិវឌ្ឍខ្លួនជាប់ជានិច្ចទី6សាមគ្គីភាពនៅពេលដែលកំណត់គោលដៅច្បាស់លាស់មួយហើយគេនាំគ្នាធ្វើវាឲ្យអស់ពីចិត្តមិនសង្ស័យគ្នាមិនមើលបំណាំងគ្នាមិនផ្ចាញ់ផ្ចាគ្នានោះទេទី7មានភាពស្មោះត្រង់គោលការណ៍តែមួយគត់ដែលគ្រប់គ្នាត្រូវគោរពគឺភាពស្មោះត្រង់មនុស្សមួយក្រុមដែលមានភាពមិនស្មោះត្រង់មិនអាចធ្វើកិច្ចការធំរួមគ្នាបានឡើយ